មកខ្ញុំហើយជួយចាស់ខ្ញុំហើយបានមកប៉ុនយងឯតសូមរេចិនចាបានប្រកបរបរគឺស្ដាយនៅពិភពលោកទាំងមូលបានព្រះហាមផៃនៃសម្រាប់ទុំគុំទុំថ្មគុំព្រះអង្គក្នុងនាមព្រះយេស៊ូវច្បាស់ថានេះមានទុកទេសនាអាមែននេះឆ្នាំបាយ